មិនសរសើរមិនបានពូនាងបាទគេឲ្យឡាំគឺដាក់មកឆ្ងាញ់ហ្មងបាទហ្វេនហូមកលើកទូចិត្តពូនាងមែនតើមើលមើលសកម្មភាពបាទសុវ័យរីរីទាំងអស់គ្នាហើយបាទអាណិតកាឡាក៏បាក់អង់គ្លេសដែរបងប្អូនបាទរាប់មកក្រោយពីរាប់ឲ្យគាត់អឺចោលកន្លែងណាមទ្រូងគាត់ថាចុកកន្លែងហ្នឹងបាទចុកកន្លែងហ្នឹងបងប្អូនមើលមើលទាំងអស់គ្នាចូលកន្លែងណាដែរបាទដែរធ្វើគាត់ចុកខ្លាំងម៉ែមហ្នឹងមកទស្សនាវីដេអូបងប្អូនមកការប្រកួតរវាងអាព្រំសំណាងជាមួយនឹងកីឡាករ Jack McQuire មកជួនជាតិអង់គ្លេសដូចតទៅបាក់របស់ពុកទៅទៅគ្នានៅអង់គ្លេសផនសាកវ៉ាត់គាត់នឹងយកទៅអីអស់ទេមួយហើយព្រំសំណាងក៏មិនធម្មតាដែរព្រំសំណាងក៏ជាម្ចាស់មេដាយមាសកីឡាស៊ីហ្គេមកាលពីឆ្នាំ2023នៅទឹកដីកម្ពុជារបស់យើងព្រំសំណាងគាត់ជឿច្រើនទៅដល់លោកអាចារ្យផងកាយមកកាយនឹងមូលទាំង
ប៉ះម្ចាស់ខ្សែបាត់7ខ្សែហ្មងបាទខ្សែបាត់ WBC ទៅដែរបាទឲ្យតែប៉ះម្ចាស់ខ្សែបាត់ WBC តែងតែជួយជាប់ព្រំសណ្ដងបាទគាត់ដើរបាទក៏មកមើលអង្គុយមើលព្រំសណ្ដងមកគាត់ដែរហើយក៏បាទរួមទាំងកូនមកទៀតផងបាទកូនគាត់ទៅចូលសញ្ជាតិខ្មែរហ្មងបាទគាត់កើតនៅខ្មែរហ្មងទៅក្នុងប្រទេសក្រុមអ៊ីងឡង់ចែកមកខ្វាអឺចែកបាទបងប្អូនហៅមកមកជឿបងជួយជិះតាមបងចាក់របស់គ្នាកីឡាករវិរាជនីថាអិនត្រីសចេកលើខ្វាអើអាយអើយបងប្អូនបងប្អូនណាដាក់ចូលមិនធម្មតាទេរកគូនេះប៉ះរបស់ពុកទៅទៅគ្នានៅអង់គ្លេសផនសាកវត្តគាត់នឹងយកទៅអីអស់ទេមួយហើយព្រមតំណាងក៏មិនធម្មតាដែររូបកំណាក៏ជាម្ចាស់មួយមានកីឡាស៊ីហ្គេមកាលពីឆ្នាំ2023មកទឹកនៅកម្ពុជារបស់យើងរូបកំណាគាត់ជឿច្រើនលោកឯកការខ្ញុំកាយមកកាយខ្ញុំមើលទាំងយើងឡើងទៅគុំទៅមកជិះយើងឡើងទៅគុំទៅមកទៅគុំអត់ទៅឡើងទៅមកទៅគុំរូបកំណាដៃជើងហោជើងហោជើងហោរូបកំណាជើងគាត់មកជើងកាយឆ្វេងជើងហោមកទៅជើងដៃចូលទៅណាទេ
ហើយញ៉ាំទីមេត្រីចង់ឲ្យពូណាបាទ3នេះបាទសួរបងប្អូនថាចង់ឲ្យព្រំសំណាងលេងឈុតធំនៅហុកពេលអត់បាទឥឡូវអូអើយអើយមកបុតចែកមួយទៀតមកជន់ផ្ដោជន់គ្រប់គ្នាពីចិត្តបាទបងអេចាំព្រៃទៅទៅឥឡូវនេះ